សមាជិកគូប្រកួតម៉ារ៉ាតុងវគ្គជម្រុះគូទី2ដូចតទៅបង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នោតសទម្ងន់63គីឡូក្រាមកន្លះធ្លាប់ប្រកួតចំនួន114ដងឈ្នះ89ដងចាញ់19ដងនិងធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន53ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់តាលីដំរីមានរិទ្ធគ្រូបង្ហាត់គឺលោកញោមម៉ាក់និងលោកម៉ាក់សុខុនលោកលោកស្រីនៅកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់ដំរីភ្លុក2ឃាតគុណខ្មែរផលសោភ័ក្ររបស់គេបង្គោលខៀវស្លៀកខោពណ៌ខៀវឈ្នួតសទម្ងន់63គីឡូក្រាមកន្លះដូចគ្នាធ្លាប់ប្រកួតចំនួន109ដងឈ្នះ79ដងចាញ់25ដងនិងស្មើ5ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន28ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ពេលេបូរីរ៉ាំគ្រូបង្ហាត់គឺលោកពេលេបូរីរ៉ាំលោកលោកស្រីនៅកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់ខេត្តបូរីរ៉ាំប្រទេសថៃហ្វុនលួងពេលេបូរីរ៉ាំបាទលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទខ្ញុំបាទសូមជូនសមាជិកបាទសម្រាប់គូប្រកួតបាទវគ្គជម្រុះម៉ារ៉ាតុងអន្តរជាតិបាទកម្ពុជាថៃបាទបង្គោលក្រហមផលសភ័នអាយុ26ឆ្នាំបាទកម្ពស់1.70ម៉ែត្រទម្ងន់63គីឡូក្រាមកន្លះបាទធ្លាប់ប្រកួតចំនួន114ដងបាទឈ្នះ89ដងចាញ់19ដងនិងធ្លាប់ដួលដៃគូឲ្យសន្លប់ចំនួន53ដងបាទមកពីក្លឹបប្រដាល់តាលីដំរីមានរិទ្ធបាទស្រុកអំណើភូមិជើងឯកសង្កាត់ជើងឯកបាត់ខណ្ឌនគររាជធានីភ្នំពេញបាទគ្រូបង្ហាត់លោកញើម៉ាក់និងលោកម៉ាក់សុខនបាទចំណាយបង្គោលខៀវបាទហ៊ុនលួងពេលេបូរីរ៉ាំបាទអាយុ23ឆ្នាំកម្ពស់1.68ម៉ែត្របាទតម្ងន់63គីឡូក្រាមកន្លះបាទធ្លាប់ប្រកួតចំនួន109ដងបាទឈ្នះ79ដងចាញ់25ដងនិងស្មើ5ដងបាទក្នុងនោះធ្លាប់ដៃគូឲ្យសន្លប់ចំនួន28ដងបានមកពីក្លឹបប្រដាល់ពេលេបូរីរ៉ាំបាទស្រុកអំណើតខេត្តបូរីរ៉ាំប្រទេសថៃបាទគ្រូបង្ហាត់លោកពេលេបូរីរ៉ាំបាទក្រន់តែចាប់ដើមប្រកួតលៀមផលសភ័នមានអ្នកឧបត្ថម្ភ2អ្នកបាត់ហើយបាទទី1លោកព្រំសផលអនុប្រធានមណ្ឌលកែប្រែទី2ខាងព្រៃសរបានឧបត្ថម្ភដល់ក្លឹបណោះបានឧបត្ថម្ភដល់ក្លឹបសិនបាទគឺតាលីដំរីមានរិទ្ធចំនួន1លានរៀលបាទហើយលោកវឹកសមឿនបាទអនុប្រធានត្រតុងសហព័ន្ធកីឡាប្រដាល់ក៏ជួយឧបត្ថម្ភដល់ផលសភ័នបាទប្រសិនមកវាយឲ្យសន្លប់គឺទទួលបានថវិកាចំនួន100ដុល្លារតែប្រសិនបើឈ្នះពិន្ទុទេគឺទទួលបាន50ដុល្លារបាទអញ្ចឹងមាន2លក្ខខណ្ឌបាទបើសន្លប់100ដុល្លារតែបើឈ្នះគឺ50ដុល្លារបាទបាទសូមអញ្ជើញទស្សនាបាទការប្រកួតបាទគូម៉ារ៉ាតុងបាទអន្តរជាតិដណ្ដើមប្រាក់លានបាទរបស់ជើងឯកគូជុលបាទទឹកទី1របៀបបង្គោលក្រហមផលសភ័នបង្គោលខៀវហ៊ុនលួងពេលេបូរីរ៉ាំបាទសូមបញ្ជាក់ថាការប្រកួតម៉ារ៉ាតុងនេះគឺតែ3ទឹកទេបាទអញ្ចឹងមិនចាំបាច់ស្រៀបតុកទេទឹក1គឺបែកយកតែម្ដងបាទដល់ឡៃខឹមឌីម៉ាបាទឡើងទៅចាំដណ្ដើមប្រាក់លានមុនហើយដល់យកឈ្នះមុននេះបាទដល់ខ្លួនឯងគូឲ្យសន្លប់ក្នុងទឹកទី2បាទតាត់ក្រោមបាទរបស់ខ្លួនលោកកែងស្ដាំបាទរបស់សភ័នអូយឡើងកំហុសតែញហើយបាទមកកែងអីមិនរបស់សភ័នបាទ
ៅលើថាសបាក់ផុនលួងមកគល់ខៀវបាត់តត់ឆ្វេងបាទសផុនបាទมันបងអង្គទេបើថាมันមិនមែនការប្រកួត5ទឹកបាទគឺតែ3ទឹកអញ្ចឹងការប្រកួតត្រូវតែសម្រុកតាំងពីទឹកទី1តែម្ដងតែឆ្វេងអូយល្អណាស់បាទរបស់សផុនតាមខៅឆ្វេងស្ដាំសងវិញអើយបាយបាត់ទៅហើយបាទផុនលួងបាទបាយឆ្ងាស់ខាងលើបាទតាត់ក្រោមកែងស្ដាំបាទរបស់សុភ័ណ្ឌល្អណាស់បាទគណៈដែលផុនលួងកំពុងតែសម្រុកបាទទៅលើសុភ័ណ្ឌធាក់ស្ដាំបាទរបស់ផុនលួងបាត់ស្ដាំសុភ័ណ្ឌសងតែថយផុនពីផុនលួងអូយបាទសោឆ្វេងបាត់ដងខ្លួនម្ដាយស្ដាំសងវិញបានល្អផងដែររបស់ផុនលួងកែងបាត់ឆ្វេងខុសបាទសងវិញរបស់សុភ័ណ្ឌបាញ់មិញតោះឆ្វេងបាទសផាន់ថយផុតទៀតគាត់តាមសងរបស់ប៉ុនលោកគាត់ក្រោមកាត់បាទរបស់សផាន់បាទតោះឆ្វេងសផាន់ខៅឆ្វេងខៅស្ដាប់កែងពូពីលើបាទរបស់សផាន់គាត់តាមសងមិនបានល្អរបស់ប៉ុនលោកបាទវាយអត្តាល្អមែនតើបាទគាត់ក្រោមអអាចេតនាទេគេថាតាត់ស្របបាទ7 Moto Honda Dream ឆ្នាំ2017បាទទូរស័ព្ទ iPhone 7លុយសុទ្ធបាត់រៀលនិងរង្វាន់ជាច្រើនទៀតបាទសូមអញ្ជើញទស្សនាជាបន្តទឹកទី2ការប្រកួតម៉ារ៉ាតុនអន្តរជាតិដណ្ដើមប្រាក់លានអូយបាទបណ្ដៃស្ដាប់របស់ពុនលួងបាទជាកិច្ចស្វាគមន៍តាមទឹកទី2កែងស្ដាប់តតឆ្វេងសងរបស់សុផាន់បាទចូលមកតាមម៉ាស៊ីនយកតែម្ដងបាទតក្រោមរបស់ពុនលួងសុផាន់កំពុងតាមគៀងប៉ុនលួងថយបាទថយតែថយលីពូថៅបាទគាត់ឆ្វេងកែងស្ដាំបាទរបស់សផាន់បាទមិនអីស្ដាំបានល្អបាទសងវិញគាត់ស្ដាំថែមទៀតរបស់ប៉ុនលួងបាទស្ដាំសផាន់គាត់ឆ្វេងបាទប៉ុនលួងគាត់ឆ្វេងមកជើងថែមទៀតចង់ល្បាតគ្រប់សងឆ្វេងមកជើងវិញបានល្អរបស់សផាន់គាត់ឆ្វេងបាទថយផុតធាក់ទល់ចាំតឡោការពារបាទបាក់ស្ដាប់បាត់របស់សុផាន់កែងឆ្វេងបាទបីញែកប្រឡោះគុំល្អណាស់បាទបាក់កែងឆ្វេងមុននេះរបស់សុផាន់បាទតស្ដាប់បាត់របស់ផុនលោកគាត់ក្រោមកាត់បាទរបស់សុផាន់សុផាន់បាត់ស្ដាប់តឆ្វេងចាក់ជើងចប់ខែឆ្វេងបាត់ស្ដាប់សងកែងស្ដាប់កាត់លឿនណាស់បាទរបស់សុផាន់បាទប៉ះឡងបាទបាក់កែងស្ដាប់បាទគេចផុតពីផុតលួងពីការវាយកែងអបាញ់មិញរបស់សុផាន់ពីគួយគូមុនក៏វាយកែងច្រើនដែរបាទឌីម៉ាក៏ចាញ់កែងដែរដោយទួលឲ្យសន្លប់បាទទឹក2ឥឡូវគូទី2នេះក៏ប្រើកែងដែរបាទវាយកែងចាញ់ច្រើនដូចគ្នាបោះស្ដាប់បាទឆ្វេងរបស់សុផាន់សងគុំស្ដាំបាត់របស់ហ៊ុនលួងកាច់គ្នាបាទដួលតាំងពីអ្នកលោកអញ្ញាកដាចាប់បបែកបាទក្រោមបាទសុផាន់សងស្ដាំមកជើងវិញរបស់ហ៊ុនលួងគាត់ស្ដាំមកជើងថានេះកែងបាត់បិទគុំជាប់តែស្នាមឈាមតាំងពីទឹកទី1ហ្នឹងនៅតែហូរបាទមកទៀតហើយបាទសម្រាប់ហ៊ុនលួងបាយតាំងពីទឹកទី1នោះគាត់ស្ដាំបាទផុនលួងគាត់តាមសងបាទរបស់សុផាន់គាត់ឆ្វេងផុនលួងបាត់គុំកែងប្លង់បាទគាត់តាមរបស់សុផាន់គាត់ឆ្វេងសងរបស់ផុនលួងបាទពីរទឹកទេបាទប្រហែលទឹកពីរថាវាយសម្រាប់គ្នាដូចកម្លាំងនឹងចាញ់អស់នោះប្រកួត5ទឹកចឹងបាទតាមរបស់សុផាន់បាទទស្សនាជាបន្តទៀតបាទឈានចូលដល់ទឹកទី3ដែលជាទឹកប្រាច់ព្រាត់ហើយបាទការប្រកួតម៉ារ៉ាតុនអន្តរជាតិដណ្ដើមប្រាក់លានបាទគ្រាន់តែដើមទឹកទី3គេថាស្វាគមន៍ទាត់វិជ្ជាឡោកការពារបានហើយបានអីទេបាទអាចប្រកួតបានធម្មតាសម្រាប់ប្រកួតជាប៉ុនលួងបាទពេលលេងបរិរាប់ប្រូដាក់ដៃគ្នាបាទទាត់ឆ្វេងរបស់សុផាន់ឯកគុំឆ្វេងបាទសុផាន់បាត់3សងគាត់ស្ដាប់តែទៀតបាទរបស់ប៉ុនលួង
รังเตียบ่าจังป้าป้าป้าน้องกาดูเราฉลับนะบ่ามาตามเกมมือเนี่ยกับปีไก่ช่วยมาตบสะพอนก็ช่วยมาตบสะพอนมัดดักมัดไก่ยัดมาตบสะพอนซ้อมเคลียร์โจจับปีฝนดูไปเลยบริรับบับชี้ยืมจังปลาจะกุ้งแจ้งมาตามโมดบังแม่มุกมาบังไก่สร้างรอฝนดวงอ่ะแม่แม่ตอดช่วยมาระบอฝนดวงกรอบการตอดกักกราบระบอบัดสะพอนมาบีดอกลวงได้ช่วยระบอสะพอนตดเฟยมาระบอฟอนลวงตดความซองระบอสะพอนบัดฟอนลวงดาจงมัดสัดกัดไก่สัดมัดเฟยพร้อมในการตดเฟยระบอฟอนลวงบัดมาดาโจได้เตะโดยเคลียบัดฮ่าสำรองมาปรางมาปรางมาปลาก้อนตั้งปีตดเฟยฟอนลวงตดคราวมาระบอสะพอนตดคราวกัดมวยเตี้ยระบอฟอนลวงตั้งมัดตั้งปีได้ยันดันบัดระบอสะพอนเบลีย2 50นาทีเด็ดบัดสําหรับตี3ได้ตักปลายกรอดมันจะเล่นนักรอกเนี่ยล้างตะเวะนะดาวประเลียนปลายกรอดได้บาดการประกวดมาตอนอันตราชีพโอ้ยมักนํามาระบอคนลวงกดครามซัพพอร์ตกดครามกัดกดครามบังแทนเตียนระบอคนลวงมาแข่งสตัมมาระบอสะพอนมัดสตัมมาสะพอนไก่บัดสตัมมาแต่บัดคุ้มบัดคุ้มชอบปีฟอนลวงมาปีกาไวไก่ระบอสะพอนตอดสตัมมาระบอฟอนลวงตอดคราวระบอสะพอนបានមកស្ដាំបារបស់សពីទឹកហើយឆៃក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយអេកឈិនជ័យជំនះបានទៅលើកីឡាករបងគូលឃ្យូវុនលុងបេលេបូរីរ៉ា